ឲ្យខែអូយកាហាយមកអានេះទឹកអីគេហ្នឹងហ៎ទឹកសាប៊ូសាប៊ូអីគេសាប៊ូលើចានជួយទៅនេះមកបូឌីចាំអើខ្ញុំទៅផ្ទះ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 
ថាអីបាយទេគាត់ទេខ្ញុំមិនចុះអត់ទេបងបងទិញលោមចិត្តគាត់កុំឲ្យគាត់ខឹងហ្នឹងធ្វើបាបគាត់ទេអូយបាទលឿនមកបាយខ្ញុំរត់នេះអត់ទេខ្ញុំទេគេបាទលឿនមកបាយបងប្រកអីឥឡូវមកចាប់ហើយមកធ្វើជើងចាប់ហើយអត់ចូលប្រោយអត់ខឹងហ្នឹងនេះមកលត់ផលឲ្យគាត់ផើបងបាយចាំមើលមើលមើលដៃមកចាំមើលមើលចាំមកគាត់ចាំមកមើលដែរឥឡូវជិះផ្លែទឹកផលឲ្យគាត់តាត់មកហ៎ផ្លែទឹកផលបងមកបងឲ្យឯងបងទៅជប់កំបោរគេគេឲ្យហៅបង
ាមែនមែនប្រែងម្ដាយណាមែនតែណាកាត់មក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 ខ្ញុំបកតិចតោះនេះមកមកបាយបងធ្វើបាបខ្ញុំអត់ទាំងឯងខ្ញុំទាំងឯងគេណែណែពីរឈុតបងបកគោអនឡាញប្រើម៉ៃអញខ្ញុំຕ້ອງໄປមែនព្រោះអីបងគេថាម៉ាយ៉ាហ្នឹងអនឡាញស្បែកមុខអនឡាញរៀងខ្មៅស្អាប់ចឹងទៅបងចង់ណែនាំជីជាមួយនឹងផលិតផលមីមយូធីអនឡាញដឹងថាផលិតផលមីមយូធីហ្នឹងមានអត្ថប្រយោជន៍អីដែរអត់ទី1ស្បែកមុខអនឡាញពណ៌អត់ស្មើគ្នាដូចជាស្បែកមុខលឿងស្បែកមុខខ្មៅស្អាតហើយជាមួយនឹងឡើងទៅសៃក្រហមហើយជាប់អាយក្រុយនេះអនឡាញសាកប្រើជាមួយនឹងមីមយូធីគឺដឹងតែបាត់ហ្មងមែនបងអូហើយពីមុនហ្នឹងអនឡាញធ្លាប់ប្រើផលិតផលអីហើយធ្លាប់ច្រើននិយាយទៅសឹងតែគ្រប់អស់គាត់ថាវាអត់សូវបានផលអីហ៎បងចឹងអនឡាញសាកប្រើជាមួយនឹងផលិតផលមួយដែលមានវិយុធីដែលលក្ខណៈថាប្រើទៅគឺអូនប្រើតា២អាទិត្យទេគឺផ្លាច់សាហាវហ្មងមែនអនឡាញសាអីទិញឲ្យប្រើផលិតផលគេល្អខ្ញុំងាប់អីបងអាចារ្យនឹងឈុតអីគេវិញអូសម្រាប់ឈុតមួយនឹងគឺឈុតដែលព្យាបាលជាប់អាចរុយហើយមានវីតាមីនជួយជំរុញកោសិកាចាស់ហើយនឹងបង្កើតកោសិកាថ្មីហើយនឹងមាន collagen លើស្បែកមុខអនឡាញធ្វើឲ្យស្បែកមុខអនឡាញនឹងគឺភ្លឺរលោងមានសំណើមគឺល្អមែនតើហ្មងអេមែនចឹងនិយាយថានេះនិយាយមែនបងប្អូនគឺផលិតផលមីមយូធីនឹងគឺផលិតផលមួយដែលថាគឺឯកទេសជាបាលគឺស្បែកមុខរបស់យើងគឺជាប់អាចរុយនឹងគឺបាត់តែម្ដងមួយទៀតដល់អ្នកគ្នាលេការពារកម្ដៅថ្ងៃគឺផ្សំឡើងពីគ្រឿងល្អល្អហើយនឹងជួយការពារស្បែករបស់យើងពីពន្លឺព្រះអាទិត្យនិងកាត់បន្ថយជ្រួញអុតខ្មៅហើយមួយទៀតការពារស្បែករបស់យើងងាយនឹងខ្មៅខូចស្ងួតតែម្ដងហើយអ្វីកាន់តែពិសេសអ្នកទាំងអស់គ្នាផលិតផលមីមយូធីគឺប្រើបានគ្រប់វ័យមិនថាក្មេងមិនថាចាស់យើងប្រើទាំងបរោះនារីតែម្ដងហើយឲ្យតែស្បែករបស់យើងគឺស្បែកលឿងខ្មៅស្អាតឡើងសរសៃក្រហមហើយនឹងជាប់អាចរុយហ្នឹងគឺប្រើដឹងតែបាត់តែម្ដងបងប្អូនឲ្យតែយើងប្រើចាប់ពីអាទិត្យឡើងគឺដឹងតែផ្លាច់សាហាវហ្មងអេមែនអេមបងអូហើយអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើផលិតផលមួយដែលប្រើទៅមានប្រសិទ្ធភាពហើយមានទំនុកចិត្តជាមួយនឹងផលិតផលមីមយូធីបងប្អូនអាចតាក់ទងទៅតាមបាទផេកដែលខ្ញុំដាក់លើវីដេអូមួយហ្នឹងហើយបើចង់ដឹងព័ត៌មានកាន់តែច្បាស់បងប្អូនអាចចូលទៅក្នុង comment របស់ខ្ញុំគឺខ្ញុំដាក់លេខ Telegram របស់គាត់គឺនៅក្នុង comment របស់ខ្ញុំបើសិនជាចង់បានផលិតផលមួយដែលប្រើទៅបាត់ជាប់ហើយនឹងស្នាមអាចរុយអីអាចបាទសាកជាមួយនឹងផលិតផលមីមយូធីទាំងអស់គ្នាបាទចាស់ប្រតិស្បែកមុខមានសភាពជាប់ឡើងអាចរុយខ្លះស្រអាប់មិនសល់ភ្លឺថ្លាមែនទេឈប់ជាបាត់ស្បែកមុខមីមយូធីជាអ្នកឯកទេសជាបាត់ស្បែកមុខជាប់អាចរុយស្នាមអុចខ្មៅចំឈាមស្បែកលឿងស្បែកពណ៌មិនស្មើគ្នាជាពិសេសជួយចិត្តរំរម្យដល់សំណើមបន្ថែមស្បែកមុខមានវីតាមីនជួយជំរុញកោសិកាចាស់ចាស់ធ្វើឲ្យស្បែកមុខសភ្លឺមករលោងខ្លាំងជាងវ័យអតិថិជនប្រតិធ្វើការឡាយភេកនិងទទួលបានការបញ្ចុះតម្លៃ 30% ភ្លាមៗឈប់ជាបាត់មុខជាប់អាចរុយឲ្យផ្លាស់សររលោងតម្លៃពេញ$100ចុះសល់$68ឈប់ជាបាត់ជាប់អាចរុយ VIP តម្លៃពេញ$125ចុះសល់$85លើពីនេះយើងមានលក់បដុំនិងទទួលគ្រប់គ្រងផលិតផលជាបានមុខជាប់អាចរួចជួយបងប្អូនរបស់អាជីវកម្មសាឡនស្ប៉ាក្នុងតម្លៃពិសេសនិងបង្រៀនការភីជាប់អាចរួចដោយអត់ថ្លៃសូមឆែកចូលប្រអប់សារពេកឬទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើដើម្បីបញ្ជាទិញ